អូយបងប្អូនកូនក្មួយហើយម្សិលមិញពូបានបើកឡានពីក្រោយឡានធំនេះគឺថាឃើញហើយនិយាយទៅជិះពីក្រោយឡានគាត់ស្រាវរហូតហ្មងជិះបដាភ័យបដាម្សិលមិញនេះគឺពូបានធ្វើដំណើរចេញពីភ្នំពេញមកលេងខេត្តកពតហើយផ្លូវដែលពូកំពុងតែជិះនេះគឺផ្លូវជាតិលេខ3ហើយទីតាំងដែលពូបានជួបជាមួយនឹងឡានធំនេះគឺជិតដល់ស្តុបអង្គសោមសម្រាប់ឡានធំនេះពូមើលឃើញថាគាត់បើកពិតជាឆ្លើយខ្លាំងមែនតើនិយាយទៅគាត់វ៉ារហូតហ្មងវ៉ាដល់បណ្ណាគេនឹងវ៉ាគាត់កើតទេម្ដងវ៉ាឆ្វេងម្ដងវ៉ាស្ដាំហើយទីប្រជុំជនមានឡានមានម៉ូតូច្រើនប៉ុណ្ណាក៏គាត់នៅតែឈ្មោលទៅមុខដែរវីដេអូនេះគឺពូបានយកចេញពីកាមេរ៉ាឡានរបស់ពូហើយអ្វីដែលស្ដាយនេះគឺថាមើលផ្លាកលេខឡាននឹងអត់សូវច្បាស់កាមេរ៉ាឡានពូនេះអត់ដឹងគាត់ថៃទេគឺ record សំឡេងអត់ជាប់ម្សិលមិញគឺពូបាននិយាយនៅក្នុងឡានហ្មងនិយាយពីសកម្មភាពឡាននឹងបើកបរហ្មងថាគាត់បើកបែបណាបែបណាដើម្បី record ធ្វើជាផុសតាំងអញ្ចឹងណាហើយពូបាននិយាយផ្លាកលេខឡានគាត់នៅក្នុងវីដេអូនឹងទៀតតែដល់ពេល download ចេញមកគឺថាវាអត់មានឮសំឡេងអីសោះហ្មងដល់ពេលអញ្ចឹងទៅពូយកមក voice over ហ្មងទៅហើយផ្លាកលេខឡានហ្នឹងក៏ចាប់មើលអត់ធ្វើច្បាស់ទៀតអត់ដឹងថាលេខប្រហែលបណ្ដោយនិយាយទៅគាត់បើកតាមផ្លូវគឺថាប៊ីសប៉ះគេប៉ះឯងរហូតហ្មងហើយរហូតដល់ជើងក្រោយគេនេះកន្លែងនេះក្មួយៗកន្លែងនេះពូស្រាវខ្លាំងជាងគេពូនឹងស្រែកនឹងផាឡានកូនកូនជាមួយនឹងប្រពន្ធពូកំពុងតែដេកក្នុងឡានគាត់ឡើងភ្ញាក់កញ្ញាទាំងអស់គ្នាគាត់បើកស្ទើរតែទៅបុកឡានខាងមុខហើយបន្ទាប់មកគាត់ជៀសកាច់មកខាងឆ្វេងដើម្បីវ៉ាឡានហ្នឹងហើយដល់ពេលមានណាគាត់ចាប់ប្រាំងខ្លាំងពេកទៅអស់អាកតុយក្រោយផងអាក្បាលឡានហ្នឹងប៊ីសទៅបុកជាមួយនឹងអាធុងផ្លូវទៀតអូមុនហ្នឹងពូថាមើលផ្លាកលេខអត់ឃើញដល់ពេលមកដល់កន្លែងនេះឡានពូរៀងគៀកឡានគាត់ឃើញតែនេះផ្លាកលេខហ่ะដូចជាផ្លាកលេខតកែវ 4A 0084ត្រូវអត់បងប្អូនពូមើលអត់ធ្វើច្បាស់ដែរ។